សូមជម្រាបសួរប្រិមិត្តរបស់ VOA សូមស្វាគមន៍មកកាន់កម្មវិធីសម្រាំងព័ត៌មានប្រចាំថ្ងៃនៅថ្ងៃអង្គារនេះខ្ញុំសូមបង្ហាញជូនមេតិការព័ត៌មានចំនួន4ទី1គឺអ៊ីស្រាអែលប្រកាសពង្រីកសង្គ្រាមរបស់ខ្លួនទី2រុស្ស៊ីប្រកាសវាយកបានភូមិ2ថែមទៀតពីអ៊ុយក្រែននៅតំបន់ខឺសនិងទី3ចិនប្រកាសថាបានដេញតាមយន្តហោះស៊ើបការសម្ងាត់របស់សហរដ្ឋអាមេរិកនិងទី4ក្រុមហ៊ុនមេតាហាមឃាត់បណ្ដាញទូរទស្សន៍របស់រដ្ឋរុស្ស៊ីមិនឲ្យផ្សព្វផ្សាយលើកម្មវិធីរបស់ខ្លួននៅក្នុងមេតិការព័ត៌មានទី1នេះគឺអ៊ីស្រាអែលបានប្រកាសនៅថ្ងៃអង្គារនេះពង្រីកបន្ថែមសង្គ្រាមរបស់ខ្លួនទៅលើក្រុមហាម៉ាស់ដោយបញ្ចូលការវាយប្រហារយ៉ាងណាឲ្យបានបញ្ចប់ការវាយប្រហារពីក្រុមហេសប៊ូឡាមកលើដែនដីរបស់អ៊ីស្រាអែលការប្រកាសនេះធ្វើឡើងដោយលោកនាយករដ្ឋមន្ត្រីអ៊ីស្រាអែលបេនញ៉ាមីនណេតាន់យ៉ាហ៊ូដែលលោកអះអាងថាលោកបានទទួលការអនុម័តយល់ព្រមពីគណៈរដ្ឋមន្ត្រីដែលទទួលបន្ទុកកិច្ចការសង្គ្រាមនៅគ្រាអាសន្ននេះកាលពីយប់ថ្ងៃច័ន្ទសង្គ្រាមរវាងក្រុមហាម៉ាស់និងអ៊ីស្រាអែលបាននាំឲ្យក្រុមហេសប៊ូឡាបាញ់ផ្ទុះជារៀងរាល់ថ្ងៃដាក់លើដែនដីរបស់អ៊ីស្រាអែលហើយនៅពេលនេះអ៊ីស្រាអែលប្រកាសថាសង្គ្រាមរបស់ខ្លួននឹងមិនបញ្ចប់រហូតទាល់តែក្រុមហេសប៊ូឡាបញ្ឈប់ការវាយប្រហារប្រចាំថ្ងៃហើយពលរដ្ឋដែលបានភៀសខ្លួននៅទីនោះអាចវិលត្រឡប់ទៅផ្ទះសម្បែងរបស់ពួកគេវិញក្រុមហេសប៊ូឡាបានចាប់ផ្ដើមវាយប្រហារជាបន្តបន្ទាប់មកលើដែនដីរបស់អ៊ីស្រាអែលនេះដោយដាក់លក្ខខណ្ឌថាពួកគេនឹងបញ្ចប់ការវាយប្រហារដល់រាប់ណាអ៊ីស្រាអែលបញ្ចប់ការវាយប្រហារលើក្រុមហាម៉ាស់ហើយនៅថ្ងៃអង្គារនេះដែរលោករដ្ឋមន្ត្រីក្រសួងការបរទេសរបស់សហរដ្ឋអាមេរិកគឺលោក Anthony Blinken បានធ្វើដំណើរទៅតំបន់មជ្ឈមបូព៌ាដើម្បីប្រមូលកម្លាំងគាំទ្រឲ្យមានកិច្ចព្រមព្រៀងជប់បាញ់គ្នាមួយរវាងក្រុមហាម៉ាស់និងអ៊ីស្រាអែលមេតិការព័ត៌មានទី2នេះគឺខាងរុស្ស៊ីប្រកាសថាខ្លួនវាយកបានភូមិ2បន្ថែមទៀតហើយនៅក្នុងតំបន់ Kherson ពីការគ្រប់គ្រងរបស់អ៊ុយក្រែនការប្រកាសបែបនេះគឺបានធ្វើឡើងក្នុងរយៈពេលតែប្រហែលថ្ងៃប៉ុណ្ណោះក្រោយពីរុស្ស៊ីបានប្រកាសថាខ្លួនវាយកបានវិញភូមិចំនួន10នៅក្នុងតំបន់ Kherson ដែលអ៊ុយក្រែនបានគ្រប់គ្រងបានតាមរយៈការបើកការវាយប្រហារតាំងពីដើមខែសីហាមកហើយលោក Zelensky ប្រធានាធិបតីនៃប្រទេសអ៊ុយក្រែនបានប្រកាសស្នើសុំឲ្យអង្គការកាកបាទក្រហមអន្តរជាតិធ្វើដំណើរទៅពិនិត្យមើលស្ថានភាពនៅតំបន់ Kherson ការអភិវនីដូចនេះរបស់លោក Zelensky បានទាក់ទាញឲ្យមានការស្កោទុះពីខាងរុស្ស៊ីដោយរុស្ស៊ីបានចាត់ទុកថានេះគឺជាសកម្មភាពបង្កហេតុមួយហើយមេតិការព័ត៌មានទី3នេះគឺប្រទេសចិនបានអះអាងថាយន្តហោះចម្បាំងរបស់ខ្លួនបានតាមពីក្រោយជាប់នៅយន្តហោះស៊ើបការរបស់សហរដ្ឋអាមេរិកដែលបានហោះហើរនៅលើច្រកសមុទ្រតៃវ៉ាន់ការប្រកាសនេះបានធ្វើឡើងនៅថ្ងៃអង្គារនេះហើយប៉ុន្តែខាងយោធាជើងទឹករបស់សហរដ្ឋអាមេរិកមិនបានប្រកាសឬក៏ឆ្លើយតបចំពោះហេតុការណ៍នោះទេយន្តហោះដែលស៊ើបការរបស់សហរដ្ឋអាមេរិកនេះមានសមត្ថភាពអាចបាញ់កំភ្លើងរយៈចម្ងាយឆ្ងាយប្រឆាំងនឹងនាវាមួយទឹកផងដែរហើយនៅក្នុងព្រឹត្តិការណ៍ស្រដៀងគ្នានោះដែរគឺកាលពីថ្ងៃសុក្រនាវាចម្បាំងរបស់ប្រទេសអាល្លឺម៉ង់ចំនួន2គ្រឿងក៏បានបើកកាត់ច្រកសមុទ្រតៃវ៉ាន់ផងដែរបន្ទាប់ពីអាខានមិនបានបើកកាត់នៅទីនោះអស់រយៈពេលជាង2ទសវត្សរ៍ហើយសកម្មភាពនោះបានបង្កឲ្យមានការស្កោទោស
ទីក្រុងប៉េកាំងផងដែរមេតការព័ត៌មានទី4នេះគឺក្រុមហ៊ុន Meta បានប្រកាសថាពួកគេនឹងហាមឃាត់បន្ថែមទៀតទៅលើបណ្ដាញព័ត៌មានរដ្ឋរុស្ស៊ីដោយសារតែបណ្ដាញព័ត៌មានទាំងនោះផ្សព្វផ្សាយតាមរបៀបឃោសនាបំភ្លឺនិងបំភាន់តាមការឃោសនារបស់រដ្ឋាភិបាលរុស្ស៊ីនៅក្នុងចំណាត់ការនេះគឺក្រុមហ៊ុន Meta ហាមឃាត់បណ្ដាញសារព័ត៌មានរបស់រដ្ឋរុស្ស៊ីដែលមានដូចជា RT Russia Segodia និងសារព័ត៌មានដទៃទៀតមិនឲ្យផ្សព្វផ្សាយលើបណ្ដាញរបស់ខ្លួនដែលមានដូចជា Facebook WhatsApp និង Instagram នោះទេចំណាត់ការនេះបាននាំឲ្យវាមានក្រុមឡើងរិះគន់យ៉ាងខ្លាំងសូមអរគុណប្រិយមិត្តដែលតែងតែតាមដានកម្មវិធីសម្រាំងព័ត៌មានប្រចាំថ្ងៃហើយប្រសិនបើបងប្អូនចង់បានព័ត៌មានអ្វីៗផ្សេងទៀតសូមអញ្ជើញចុច Subscribe នៅទំព័រ YouTube របស់ VOA និងចុច Like តាម Facebook ផងដែរហើយ Share នៅមេតិការទាំងអស់នេះដើម្បីទទួលបានព័ត៌មានថ្មីៗខ្ញុំម៉ែនទឹមសេងរាយការណ៍ពីរដ្ឋធានី Washington